ក្រសួងការពារជាតិរុស្ស៊ីប្រកាសថាកងទ័ពរុស្ស៊ីដែលបានបំផ្លាញរថក្រោះលេប៊ឺតផលិតដោយអាល្លឺម៉ង់និងរថពាសដៃផលិតដោយអាមេរិកដែលកងទ័ពអ៊ុយក្រែនប្រើប្រាស់ក្នុងសមរភូមិនិងទទួលបានប្រាក់រង្វាន់លើកទឹកចិត្តនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃសុក្រទី15មួយខែមិថុនាឆ្នាំ2023នេះក្រសួងការពារជាតិរុស្ស៊ីបាននិយាយក្នុងសេចក្តីថ្លែងការណ៍ដូចនេះថាដោយផ្អែកទៅតាមរបាយការណ៍ពីក